Song kriem song sắc trong pu prate chám pi sầm nạ rẽ bát chay và rắm tí pram pi bát tam nẹt đầm nai chấn mà tàn lín rẽ bát chay và rắm tí pram pi bán sạch chà thẻ nâng vía đần đám dục chay lơ prate chám ơi bán trò chát trò chóng rân tước chặt chay sạch chá prate thế ní rẽ ong bán sầm rách ក្រោយពីព្រះអង្គបានរងចាំអស់រយៈពេល 18 ឆ្នាំនៅឆ្នាំ 1190 ក្រោយពីព្រះអង្គបានទទួលការធានាពីអភិជាក្រិតភាពពីប្រទេសដាវៀតឱកាសបានហុចឱ្យព្រះអង្គនៅគ្រាដែរព្រះបាទជ័យយាអន្តរវរ្ម័នដែលជាព្រះចៅចាមបានលើកទ័ពមកវាយប្រទេសកម្ពុជាសាជាថ្មីនៅក្នុងពេលនោះព្រះបាទជ័យវរ្ម័នទី7ដោយមានព្រះអង្គម្ចាស់ចាមដែលព្រះអង្គបានអប់រំនៅក្នុងព្រះរាជវាំងហើយប្រទានងារជាព្រះយុវរាជាជាអគ្គសេនាអមផងបានវាយលុកចូលប្រទេសចម្ប៉ាបានយកទីក្រុងវិជ័យយាព្រមទាំងរឹបអូសយកលឹងព្រះសិវៈបញ្ជូនមកមហានគរទាំងអស់រួចហើយព្រះអង្គបានតែងតាំងព្រះអនុជថ្លៃព្រះនាមអិនឲ្យសោយរាជនៅទីក្រុងវិជ័យយាតែក្រោយមកនៅឆ្នាំ1192ព្រះយុវរាជាចាមខាងលើបានឆ្លៀតឱកាសពីការបះបោដេញកំចាត់ស្ដេចខ្មែរបំផុសឲ្យមានឯករាជ្យនិងឯកភាពប្រទេសចម្ប៉ាឡើងវិញហើយឡើងគ្រងរាជសម្បត្តិនៅវិជ័យអតីតស្ដេចចាមដែលត្រូវជាឆ្លើយនៅមហានគរហើយដែរព្រះបាទជ័យវរ្ម័នទី7បញ្ជូនឲ្យមកបង្ក្រាបស្ដេចថ្មីនេះបានត្រូវស្ដេចនេះប្រហារជីវិតបងព្រះបាទជ័យវរ្ម័នទី7ទ្រង់នៅរងចាំរហូតដល់ឆ្នាំ1203ទើបព្រះអង្គដេញកំចាត់ស្ដេចនេះបានដោយទទួលការសុំក្រឡុំពីឪពុកមីរបស់ស្ដេចនេះព្រះនាមអង្គដាណាបតិក្រមាពីឆ្នាំ1203រហូតដល់ឆ្នាំ1220ប្រទេសចាមត្រូវស្ថិតនៅជាអាណាខេត្តមួយនៃព្រះអធិបរាជាណាចក្រខ្មែរនៅឆ្នាំ1207ព្រះរាជបុត្រចាមមួយព្រះអង្គដែលបានទទួលការអប់រំនៅមហានគរបានត្រូវទទួលព្រះរាជបញ្ជាលើកទ័ពទៅវាយប្រទេសដាវៀតនៅក្នុងទ័ពឈ្លានពាននេះមានផ្នែកទ័ពភូមានិងសៀមលាយចម្រុះផងនៅឆ្នាំ1226ព្រះរាជបុត្រនេះបានឡើងគ្រងរាជសម្បត្តិនៅប្រទេសចម្ប៉ាក្នុងព្រះនាមថាជ័យយាបរវិស្វរៈវរ្ម័នទី2នៅក្នុងរាជការស្ដេចនេះអរិយធម៌ខ្មែរជាឥទ្ធិពលច្រើនទៅក្នុងប្រទេសចម្ប៉ា